ួកយើងតែងតែឧស្សាហ៍ឮពាក្យថាខ្ញុំមិនអីទេមានអីធម្មតាធម្មតាពាក្យនេះគឺជាពាក្យលួងចិត្តខ្លួនឯងនិងជាពាក្យដែលមិនចង់ឲ្យអ្នកដទៃដឹងពីទុក្ខព្រួយដែលយើងកំពុងជួបប្រទះប៉ុន្តែហើយគ្មានអ្នកណាម្នាក់អាចគេចផុតពីបញ្ហាឬឧបសគ្គនៅក្នុងជីវិតឡើយគ្រប់គ្នាតែងតែជួបគ្រាន់តែតិចឬក៏ច្រើនទៅតាមស្ថានភាពជាក់ស្ដែងរបស់មនុស្សម្នាក់ម្នាក់តែប៉ុណ្ណោះឧបសគ្គនិងបញ្ហាមិនមែនជាចុងបញ្ចប់នៃជីវិតរបស់យើងនោះទេវាគ្រាន់តែជារឿងដែលជីវិតត្រូវជួបប៉ុណ្ណោះដូច្នេះពេលដែលយើងជួបជាមួយនឹងវាត្រូវចេះញញឹមដាក់វាពិភាក្សាជាមួយវាហើយដេញវាឲ្យចេញពីជីវិតរបស់យើងម្យ៉ាងទៀតយើងអាចឆ្នៃវាឲ្យទៅជាកម្លាំងជំរុញដើម្បីឲ្យយើងឆាប់ទៅដល់គោលដៅដែលយើងបានដាក់កុំចាត់ទុកវាថាជាគ្រប់យ៉ាងនៅក្នុងជីវិតរបស់យើងព្រោះវាគ្រាន់តែជារឿងមួយនៅក្នុងចំណោមរឿងផ្សេងទៀតនៅក្នុងជីវិតរបស់យើងតែប៉ុណ្ណោះជាយាមដោះស្រាយឲ្យអស់សមត្ថភាពរួចញញឹមទទួលយកលទ្ធផលចុះ